អាលនណេនស៊ីទីមេត្រីនៅក្នុងជំនួបទ្វេភាគីរវាងសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានិងលោកអេម៉ាណូអែលម៉ាក្រុងប្រធានាធិបតីបារាំងកាលពីថ្ងៃទី18ខែមករាឆ្នាំ2024នៅវិមានរដ្ឋាភិបាលបារាំងអេលីសេរីរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលបារាំងបានបញ្ជាក្នុងការពេញចិត្តចំពោះកិច្ចសហប្រតបត្តិការកັນតែស៊ីជម្រៅលើវិស័យការពេទ្យរវាងប្រទេសទាំងពីរ រដ្ឋអភិបាលកម្ពុជានិងរដ្ឋអភិបាលបារាំងបានរំងាញការពេញចិត្តចំពោះកិច្ចសហប្រតិបត្តិការកានតៃស៊ីជ្រៅទៅលើវិស័យការ២ជាតិរវាងប្រទេសទាំងពីរកិច្ចពេញចិត្តនេះត្រូវបានស្ដែងឡើងនៅក្នុងជំនួបទ្វេភាគីរវាងសម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានិងលោកអេម៉ាណូអែលម៉ាក្រុងប្រធានាធិបតីបារាំងកាលពីថ្ងៃទី18ខែមករាឆ្នាំ2024នៅវិមានរដ្ឋអភិបាលបារាំងអេលីសេ សេច <externalsiyim> ក្ត <choropteria> no ីថ្លែងការណ៍ស្ដីពីលទ្ធផលនៃជំនួបបានគូបញ្ជាក់ថាបារាំងនឹងកម្ពុជាពេញចិត្តចំពោះកិច្ចសហប្រតិបត្តិការទ្វេភាគីកັນតៃស៊ីជ្រើសលើវិស័យការពិជាតិមានជាអាទនៅក្នុងក្របខ័ណ្ឌនៃការវឹកវើរបរសម្អាតមីនសម្រាប់តេហានកម្ពុជាព្រមទាំងការបំពនភាសាបារាំងដល់กองរាស្ាสันติភាពមុកឃីយ៍ក្រោមឆ័ត្រនៃអង្គការសហប្រជាជាតិ កិច្ចសហប្រតិបត្តិការនេះបង្ហាញឱ្យឃើញពីការប្តេជ្ញាចិត្តរួមគ្នាដោយជាក់ស្តែងនៅក្នុងកិច្ចសហប្រតិបត្តិការដើម្បីធានាសន្តិភាពនិងសន្តិសុខអន្តរជាតិដោយបានឆ្លົບបញ្ចាំងតាមរយៈការគ្រប់គ្រងរបស់កម្ពុជានៅក្នុងការបន្តបណ្ដាលដល់អ្នកដោះមីនអ៊ុយក្រែននៅក្នុងគោលបំណងមនុស្សធម៌។ទាំងពីរភាគីបានសម្ដែងនៅក្នុងកិច្ចរំពឹងថាការចរចាដើម្បីបច្ចប្បន្នភាពលើកិច្ចព្រមព្រៀងអន្តររដ្ឋាភិបាលក្របដੰដ កិច្ចសហប្រតិបត្តិការទ្វេភាគីនៃក្នុងវិស័យការពាជិយនឹងត្រូវបញ្ចប់ឲ្យបានឆាប់នេះពេលខាងមុខនេះកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀកម្ពុជា